នឹងខ្ញុំនឹងឯងទៅមកពីណាខ្ញុំទៅមកពីរអកបងអូណ៎ៗអស់មកកន្តឹកគោកហើយគេនាងឯងមិនទៅព្រីតទេចាបងព្រីតព្រីតឲ្យលឿនលឿនណាស់អានណាមិនទេខ្ញុំទាំងប្រាប់ខ្ញុំប្រាប់ហើយចានេះអូយចឹងឯងមករកអីមិនមែនមានរឿងអីបងអេយើងមានរឿងចង់ប្រាប់រឿងអីដែរចៃអឺអូនឯងទៅដើរមែនទីណាទីណីទីណាទីណីអូពធមានរឿងចង់ផងហ៎នេះបងខ្ញុំប្រឹកមិនទៅរើសអូនតាមិនហើយមិនហើយរឿងទេអូនឯងទៅអូនឯងទៅទៅណែនប្រោតេទៅណែនបាញ់ទៅណែនអឺចាំម៉េចអូនខ្ញុំដើរលេងណាដើរលេងនឹងពុនអូអេងអូទៅលេងបាយអូចែលេងក្តោះចែអេងធ្លាក់មកពីហិងចឹងដល់ហិងដល់ហិងអូដល់ហិងនេះចឹងចាអកូនអ្នកទេដល់អង្គុយលេងស្មោះចឹងហើយហៅខ្ញុំវិញអីចុះហើយហៅខ្ញុំមកនឹងត្រង់ពីខ្លោកពីទៅសាក់មីទៅត្រូវអីចែសាក់ត្រៃចាបងអូមកយកទឹកទៅអីឲ្យខ្ញុំចានេះទៅអស់សិនតែចាំមកវិញទៅយកទៅខំមកមិញមិញហើយចាំឯងក្តាមបាយទៀតបាត់ទៅបានបាយតាទៅទៅអោចាំបងញ៉ាំយកអស់ហ្នឹងអូគេនឹងនឹងទៅយកទឹកបាត់អីទាំងខ្លួនឯងមិនទៅនេះទៅចាំមិញចាំដល់ទៅតាមពីរឿងនេះហ្នឹងសំខាន់ឯងមិនចង់ដឹងឯងទៅទៅទៅខ្ញុំខំមួយទៅចឹកជ្រៅនិយាយដើមគេនិយាយដើមគេមិញខាត់ជួយទេនិយាយដើមគេមិនក៏មិនខាត់ណាអែមទេអូនេះឯងនិយាយអីហ្នឹងមកចឹកជ្រៃអូចាំងទេអើនាងកសង់ទៅណាបាត់ហើយយកចាមកទេយកទៅណាហើយទៅអស់វិញជិះថាទឹកនេះអូដារ៉ាប្រពន្ធមិនឃើញសោះអាប្រពន្ធនឹងវាដឹងទៅណាវាព្រមដើររើមួយថ្ងៃដើររើមិនឃើញទៅទៅត្រូវមកពួតតែជាមើលដឹងផ្អើទាំងប៉ុនយាយដើមគេបងប៉ុនប្រពន្ធខ្ញុំគឺមីដោះធ្លាក់ហ្នឹងប៉ុនយាយដើមគេបរឹងយាយដើមគេឡើងឈ្ងុយបរឹងដើមបាយអូចាញ់ខ្ញុំដើមបាយខ្ញុំហត់ទាំងងប់រត់ថ្ងៃមពូណាពូដល់រំមីដោះធ្លាក់ហ្នឹងអូផ្ទះគាត់ដាក់ក្នុងផ្ទះវាវាមានយាយដើមមីពីនេះអីញ៉ត់ខ្ញុំបានដែរមីនុងមីនុងប៉ុននេះយាយដើមអីណាតែយាយដើមខ្ញុំហត់ចប់ហ្មងអើចឹងតាមយើងចូលទៅផ្ទះយើងដេញផ្អើទាំងជុំមានបងពូបងមកពីណាហ្នឹងអ្នកណាចូលអីមកកាយទៅផ្ទះណាប់ណាប់ទៅចូលពូនអញងាប់បាត់ហើយមិនគន់នេះឯងនោះគ្នានិយាយដើមអូទេអើពូននេះឯងហ្នឹងមកផ្ទះខ្ញុំប្រាប់ទៅសំខាន់ឬអីទេខ្ញុំធ្វើបារហើយអីប៉ិននិយាយដើមគេណាទៅឲ្យគាត់សម្រាប់នឹងហ្នឹងសិនហើយមិនក៏ឯងធ្វើបបអូនជឿអីរឿងហ្នឹងខ្ញុំមិនបានធ្វើបបទេយូរឃើញបបក៏បើកអីរឿងហ្នឹងអត់ទេគាត់ឲ្យខ្ញុំទៅរើអីឯងវិញអូន
អាយយើងបោកដីឲ្យពីនេះអាយដាក់វាមិនទេចាំណារីបោកឲ្យណាអត់ហើយហើយបើលឿនមែនទេប្រើបងអូនចុះដៃជើងនឹងឯងមានមិនទៅយកបើវាខ្ជិលណាចង់ឲ្យខ្ញុំនិយាយចាស់ខុសទេមានពីរនាក់នឹងក្លោតណាណាហើយចាំប្រពន្ធហាយមួយថ្ងៃថ្ងៃតើទៅនិយាយដើមគេមីងនឹងមុខមីគូតណាហើយបើប្រពន្ធណាមិនប្រពន្ធទឹកប្អូនវាប្រឡំទឹកតើយនឹងវានិយាយដើមគេរាល់ថ្ងៃអូចឹងបងខ្លួនឯងនិយាយដើមគេឈ្ងុយហ្មងហើយអាហើយអាមងគេហ្នឹងដែលទៅផឹកស្រះឈ្ងុយហ្មងហើយឲ្យចាំនឹងឯងនិយាយដើមគេឡើងឈ្ងុយដែរណោះនិយាយដើមពីណាបងនេះនិយាយដើមនេះឈប់មកកោអីបីបងប្រាប់អូនរងឯងទៅថ្នាក់គាត់ទេអូវត្តប្រពន្ធយើងថ្នាក់បាត់ហើយទៅបងប្អូនមីហ្នឹងយកផ្ដាក់វាបងប្អូនជួយចុចមេដៃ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 ហើយកូនមកគួរមកណាទួតចុះបងប្អូនបងប្អូនចុចមេដៃខ្ញុំមិនដឹងបងប្អូនមេដៃអញបងយំលើទួនចប់ឬណា